មិនថាមានរឿងអីកើតឡើងទេពួកយើងត្រូវតែរៀបការនៅរស់នៅជាមួយគ្នាអ្វីដែលយើងត្រូវគិតជាងគេនៅចំពោះមុខនោះយើងត្រូវការកូនប្រសាអ្នកមានមនុស្សមានតែកូនប្រសាអ្នកមានតែប៉ុណ្ណោះដែលអាចជួយស្រោចស្រង់គ្រួសាររបស់យើងចេញពីភាពដណ្ដប់នេះបានជាឯកសាររៀនមិនបានការរបស់យើងបើទុកឲ្យម្ដាយរបស់យើងឃើញយើងនឹងគ្រោះថ្នាក់ស្លាប់មិនខានទេស្រីចង្រៃនេះធ្វើរឹកពីរញ៉េរញ័រគួរឲ្យស្អប់វាជាអារម្មណ៍ដ៏ឈឺចាំនៅពេលដែលជួបកូនមិនអាចហៅថាជាកូនម្ដាយកូនរបស់ពួកឯងស្អប់គ្នាគឺជាអ្វីដែលធ្វើឲ្យយើងសប្បាយចិត្តបំផុតវាជាការសងដែលជំទាវចិត្តដេរឆានឯងម្នាក់នេះធ្វើឲ្យកូនប្រុសរបស់យើងមិនស្គាល់យើងចិត្តដែរធ្លាប់ល្អរឿងកូនប្រសាអ្នកមានសាយជូនទេសនារៀងរាល់ថ្ងៃច័ន្ទអង្គារពុធវេលាម៉ោង7ដល់ម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV